ព្រឹម៉នាអ្នកស្ដាប់ជាទីគោរពនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិសុបារាំងនៅយប់ថ្ងៃច័ន្ទទី22ឧសភានេះយើងសូមងាកទៅកាន់សហរដ្ឋអាមេរិកដែលកំពុងតែមានបញ្ហាប្រឈមគ្មានថាវិការសងបំណុលសាធរណៈមកពិសីនឹងចូលខ្លួនមកបញ្ចូលលំអិតក្នុងវិញ្ញាណជំងឺនេះជំរាបសួរពិសីបាទជំរាបសួរកំហុងពិសីសហរដ្ឋអាមេរិកគឺជាមហាអំណាចសេដ្ឋកិច្ចធំបំផុត តែហើយវៃបានជាមកជួបប្រឈមនឹងបញ្ហាគ្មានសាច់ប្រាក់សងបំណុលគេទៅវិញបាទកឹមហុងជាបឋមយើងត្រូវដឹងថាប្រទេសធំធំដែលមានសេដ្ឋកិច្ចនាំមុខគ្រប់ប្រទេសទាំងអស់គឺសុទ្ធតែមានបំណុលសាធារណៈជាបំណុលដែលរត់គេខ្ចីប្រាក់ពីខាងក្រៅមកបង្រ្កល់ចាយវាយទៅលើវិស័យនានាមិនថាជាប្រាក់ខែបុគ្គលិករដ្ឋប្រាក់សោធនវិបត្តិឬក៏ជាការចំណាយសាំងសងហេដ្ឋារចនាសម្ព័ន្ធជាដើមល។បន្តមកទៀតពេលរដ្ឋប្រមូលពន្ធបានមួយឆ្នាំមួយឆ្នាំគឺគេបង្រ្កល់សង បំណុលទាំងនោះទៅវិញអញ្ចឹងហើយបានជាប្រទេសគេ rich ចម្រើនប្រួររដ្ឋគេមានប្រាក់បង្វិលចាយវាយរហូតមិននៅជាប់កាំងនោះទេបំណុលសាធារណៈវាគឺជារឿងធម្មតាទេគ្រាន់តែថារដ្ឋត្រូវតែប្រយ័ត្នគុំអោយចាយវាយចរន្តជ្រុលបំណុលកាន់ឡើងខ្ពស់លើសខ្លាំងជ្រុលពេកពីចំនួនដុលក្នុងស្រុកដែលរកបានមកវិញនៅសហរដ្ឋអាមេរិករដ្ឋสหពលបច្ចុប្បន្នជាប់បំណុលចំនួនសរុបប្រមាណជា 30000 1000ពាន់លៀនដុល្លារដែលក្នុងនោះមានប្រមាណ7400ពាន់លៀនដុល្លារគឺជាបំលលនៅក្រៅស្រុកដែលរាប់ទាំងបំលលរបស់ធនគារកណ្ដាលបរទេសនិងពីស្ថាប័នរហិភិវត្ថុអឯកជននៅបរទេសផងដែរតួលេខនេះយោងតាមអ្នកជំនាញគឺវាមិនមានអវិចោតជាបញ្ហាទេកំហងសម្រាប់សេដ្ឋកិច្ចរបស់អាមេរិកបញ្ហាចោតនេះពេលនេះគឺជាពេលដែលសហរដ្ឋអាមេរិកត្រូវតែដំឡើងអត្រាអតិបរមានៃបំលលពោលគឺជាច្បាប់ថ្មីមួយដែលគេតែងតែធ្វើវាតាម ដើម្បីកំណត់ថារដ្ឋសហព័ន្ធអាចមានសិទ្ធមានបំណុលសាធារណៈມັນឲ្យលឺពីចំនួនប្រមាណជាអតិបរមាពីមុនមកការកំណត់អត្រាអតិបរមានៃបំណុលនេះគឺគ្រាន់តែជារឿងរដ្ឋបាលសាមញ្ញមួយដោយសភា Congress មានទូននីតិជាអ្នកធ្វើវាដើម្បីបើកផ្លូវរដ្ឋាភិបាល ក៏ប៉ុន្តែប្រហែលឆ្នាំចុងក្រោយនេះយើងឃើញថាច្បាប់ដំឡើងអត្រាបំណុលអតិបរមានេះបានคลายជាចំណុចវិវាទខ្វែងគំនិតគ្នារវាងក្រុមសមាជិកសភាគណៈបក្សសាធារណរដ្ឋនិងបពាជិទ្ធបតីរបស់លោកជូបៃដិនអឺគណៈបក្សសាធារណរដ្ឋបានស្ដីបន្ទោសថារដ្ឋសហព័ន្ធចាយវាយឥតគិតចំណាយច្រើនណាស់ធ្វើឲ្យបំណុលចេះតែប៉ោងឡើងរីឯគណៈបពាជិទ្ធបតីវិញអះអាងថាការចំណាយទាំងនេះគឺជាការចាំបាច់នៅក្នុងការជួយសង្គមជួយ នៃសុខាភិបាលជួយជីវភាពប្រជាជនក្រីក្រហើយបញ្ហាបំណុលអាចដោះស្រាយបានតាមរយៈការដំឡើងពុនយកពីក្រមហ៊ុនធំៗដែលកើតប្រកចំណេញសន្ធប់សន្ធភាពពី1ឆ្នាំទៅ1ឆ្នាំ។បើគ្មានកិច្ចប្រឹងប្រែងណាមួយតេតិនតន្នការដំឡើងអត្រាអតិប្រមាណនៃបំណុលនោះទេតែអាមេរិកនឹងប្រឈមបញ្ហាអវ័យខ្លះទៀតទៅពីស្អី។ បាត់កំហងយងតាមលោកស្រី Janet Jalen រដ្ឋមន្ត្រីក្រសួងរ៉ានិវធុអាមេរិកគឺបញ្ហាធំមួយចំនួននឹងចោតឡើងចាប់ពីថ្ងៃទី1ខែមិថុនាខាងមុខនេះទៅប្រសិនបើគ្មានកិច្ចព្រមព្រៀងដំឡើងអត្រាអតិបរមានៃបំណុលទីនោះអឺបំណុលរដ្ឋនឹងឡើងចាល់ដល់កម្រិតអតិបរមាដែលបានកំណត់កាលពីលើកមុនមានន័យថារដ្ឋមិនអាចបន្ថែមកម្ចីតទៅទៀតបានទេដូច្នេះចាប់ពីពេលនេះទៅគឺរដ្ឋសហព័ន្ធនឹងមិនអាចមានប្រាក់គ្រប់គ្រាន់នៅក្នុងការចំណាយផ្សេងផ្សេងបានទេ ទូយ៉ាងដូចជាការចំណាយលើដំណើរការទូតទៅរបស់ស្ថាប័នរដ្ឋសហព័ន្ធការចំណាយលើប្រាក់ខែបុគ្គលិករដ្ឋសហព័ន្ធ ប្រសាទនីវត្តអតិតតិហានឬក៏ការចំណាយលឿជំនួយសង្គមជួយអ្នកក្រីក្រអីជាដើមជារួមមានន័យថារដ្ឋសហព័ន្ធអាមេរិកនឹងត្រូវតែបង្ខំចិត្តកាត់បន្ថយការចំណាយដែលមិនសូវចាំបាច់ពុនយាពេលសងបំណុលទាំងស្រុងទាំងដើមនិងទាំងការប្រាក់ឬក៏អាចកាត់បន្ថយខ្ទង់ចំណាយផ្សេងទៀតដោយជាទម្លាក់ចំនួនប្រាក់សោទនីវត្តប្រាក់ជំនួយសង្គមបើកឲ្យតែមួយចំណាយជំពាក់មួយចំណាយសិនអីជាដើមវិធីនាកា រឿងអានីកំហងគឺសុទ្ធតែជាការប៉ះពាល់ទៅដល់ជីវភាពរបស់ប្រជាជនអាមេរិកក្រមហ៊ុនឯកជននានាដែលផ្ដល់សេវាកម្មដល់ស្ថាប័នរដ្ឋសហព័ន្ធហើយចិញ្ចីវិក័យប័ត្រឲ្យរដ្ឋមិនតวนបង់ប្រាក់ឲ្យក៏វានឹងប៉ះពាល់ដល់ដំណើរការទូតទៅតាមក្រមហ៊ុនទាំងអស់នោះដែរពលគឺវាប៉ះពាល់តតគ្នាពីលើដល់ក្រោមហើយចំណុចមួយទៀតដែលសំខាន់គឺសហរដ្ឋអាមេរិកនឹងត្រូវគេប្រកាសថាគ្មានប្រាក់សងបំណុលបញ្ហានេះអាចនឹងទៀងទម្លាក់ពិន្ទុរបស់អាមេរិកនៅលើទីផ្សាររញ្ញវត្ថុអន្តរជាតិ អ្នកวินិយោគអ្នកផ្ដាល់ប្រាក់កម្ចីផ្សេងៗនិងបាត់បង់ទំនុកចិត្តឬក៏មិនសូវហ៊ានលើកស៊ីនៅអាមេរិកតតទៅទៀតទេកំហង អីពីសីហានដូចនេះហើយបានជិលុកជូបៃដិននឹងប្រញាប់ប្រញាល់ចេញពីប្រទេសជប៉ុនត្រឡប់ទៅទីក្រុងវ៉ាស៊ីនតោនវិញដើម្បីអន្តរកម្មដោះស្រាយបញ្ហានេះតែកគេរំពឹងថាអាចនឹងមានដំណោះស្រាយមុនថ្ងៃទី1មិថុនាដែរទេមើលតើបាត់កំហងជាការពុតណាស់កាលៈទេសៈពេលនេះជាពេលបន្តដែលត្រូវតែស្វែងរកការស្រោចស្រួលគ្នាប្រសិនបើមិនចង់ឲ្យរដ្ឋអាមេរិកត្រូវគេប្រកាសថាគ្មានប្រាក់សងបំណុលគេទេនោះបញ្ហានេះក៏ពុំតាជាប់កាំងនៅសភាអាមេរិកព្រោះថាសមាជិកសភាគណៈបក្សសាធារណរដ្ឋ អ្នករៀងគតុលោក Kevin McCarthy ដែលជាប្រធានសភតំណាងមកពីគណៈបកសាធនរដ្ឋបានលើកឡើងថា Washington មិនអាចចាយវាយដោយឥតគិតបានតទៅទៀតបានទេគោលចំហរបស់សមាជិកសភបកសាធនរដ្ឋគឺเตรียมទិអរដ្ឋាភិបាលលោកជូបៃដិនយល់ព្រមកាត់បន្ថយការចំណាយเติบគេ សពចិតរបស់ស្នៅយល់ព្រមលើច្បាប់ដំឡើងអត្រាអតិបរមាណនៃបំណុលរបស់រដ្ឋចំណែកលោកដូណាត្រាំឯណោះវិញបានប្រកាសកាលពីថ្ងៃសុក្រកន្លងទៅហៅឲ្យសមាជិកសភាគណៈបកសាធនារដ្ឋថាត្រូវតែរងមម្លងកុំធ្វើសម្បាធានឲ្យគណៈបកប្រជាធិបតេយ្យអាសោះលោកដូណាត្រាំបានប្រកုတ်ប្រកាសថាត្រូវតែធ្វើឲ្យរដ្ឋាភិបាលលោកជូបៃដិនខ្វៃធនគ្មានប្រាក់សងបំណុលគេការប្រកាសរបស់លោកដូណាត្រាំនេះត្រូវបានលោកជូបៃដិនចាត់ទុកថាជាសម្ដីដែលគ្មានការទទួលខុសត្រូវតទៅទៀតសោះ ហេតុតែចង់ចំណេញនយោបាយចង់សងសឹកចង់ធ្វើបាបរដ្ឋាភិបាលលោកដូណាល់ត្រាំសុកចិត្តធ្វើឲ្យមានបញ្ហាដល់ការចំណាយរបស់រដ្ឋហើយអ្នកដែលរងរងគ្រោះរងថ្មបាក់គឺប្រជាជនអាមេរិក នៅថ្ងៃច័ន្ទនេះពេលទៅដល់ទីក្រុងវ៉ាស៊ីនតោនគឺលោកជូបៃដិននឹងជួបប្រជុំជាមួយលោកខេវិនមាក់ខាក់ធីតៃយ៉ាណាលោកជូបៃដិនបានអះអាងថាលោកមិនអាចយល់ព្រមកាត់បន្ថយប្រាក់ចំណាយនៅក្នុងវិស័យសង្គមមុខិច្ចបានទេលោកបានថែមថាប្រជាជនអាមេរិកប្រមាណ21លាននាក់ដែលមានជីវភាពក្រីក្ររស់រ ump ឹងទៅលើប្រព័ន្ធសុខាភិបាលរដ្ឋនិងជំនួយចំណីអាហារពីរដ្ឋជាដើម នៅល <forcé Deus> <ored> ើយន្តហោះជិះឆ្ពោះពីទីក្រុងហ៊ីរ៉ូស៊ីម៉ាទៅទីក្រុងវ៉ាស៊ីនតោនលោកជូបៃដិនបាននិយាយទូរស័ព្ទជាមួយលោក Kevin McCarthy ខាងលោក Kevin McCarthy បានទាមទារឲ្យកាត់បន្ថយការចំណាយរបស់រដ្ឋសហព័ន្ធលោកជូបៃដិនបានបដិសេធតែលោកសោកចិត្តកាត់បន្ថយការចំណាយលើផ្នែកមួយចំនួនផ្សេងទៀត តែទុនទឹមនឹងនេះលោកជូបៃដិនបានទីមទាថាត្រូវតែដំឡើងពុនយកពីអ្នកមានស្ដុកស្ដំនឹងសហគមន៍អាមេរិកមួយចំនួនដើម្បីយកមកតុបការចំណាយបើផ្អែកតាមមន្ត្រីសេតវិមានគឺត្រឹមតែលោកជូបៃដិនបានជួបនិយាយគ្នាតាមទូរស័ព្ទនិងជួបគ្នាដោយផ្ទាល់នៅទីក្រុង Washington ជាមួយលោក Kevin McCarthy វាគឺជាសញ្ញាវិជ្ជមានខ្លះៗរួចទៅហើយថាវានឹងអាចមានការត្រូវរើគ្នាដើម្បីការពារផលប្រយោជន៍រួមរបស់ជាតិ មុននឹងឡើងយន្តហោះនៅជប៉ុនលោកជូបៃដិនបានលើកឡើងថាសហរដ្ឋអាមេរិកមិនដែលមានប្រវត្តិជួបករណីគ្មានប្រាក់សងបំណុលទេហើយនឹងមិនអាចជួបករណីនេះបានជាដាច់ខាតអគនពីស្័យសម្រាប់ប័ណ្ណអន្តរកម្មនៅមុននេះបន្តិចដែលយើងបានជជែកគ្នាពាក់ព័ន្ធទៅនឹងសហរដ្ឋអាមេរិកកំពុងតែប្រឈមនឹងបញ្ហាគ្មានធាវីការសងបំណុលសាធារណៈ RFI FF